ដូច្នេះជនជាទីមេត្រីនៅក្នុងនីតិការទី7នេះរេចរដ្ឋាភិបាលកម្ពុជាបន្តបង្កើតឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដោយុបលដោយទៅនឹងអណត្តិទី6ដែរប៉ុន្តែខកគ្នាបន្តិចត្រង់ថាគណៈបុនយោបាយដែលមិនបានទៅចូលរួមបោះឆ្នោតអាចស្នើសុំចូលជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដោយុបលបាន នៅក្នុងនីតិកាសទី7នេះរាជរដ្ឋាភិបាលកម្ពុជាបន្តបង្កើតឲ្យមានឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងបដាយុបលដោយនឹងអាណត្តិ6ដែរតែមានភាពខុសគ្នាពីអាណត្តិមុនបន្តិចត្រង់ថាគណៈបច្ណេយោបាយមិនបានចូលរួមបោះឆ្នោតតែបានចូលបញ្ជីត្រឹមត្រូវក៏អៃស្នាសម្ចូលជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងបដាយុបលបានប៉ុណ្ណេះឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងបដាយុបលនេះត្រូវបានប្ដូរផ្ដំបង្កើតឡើងដោយសម្តេចតេជោហ៊ុនសែនក្នុងឋានៈជានាយករដ្ឋមន្ត្រីកាលពីឆ្នាំ2018 នៅដើមនីតិកាលទី6ក្រមប្រកសាពីគ្រោះនឹងផ្ដោយោបល់គឺជាយន្តការពីគ្រោះនឹងផ្ដោយោបល់របស់គណៈបញ្ញយោបាយជួនរដ្ឋាភិបាលក្រៅក្របខ័ណ្ឌសភាក្នុងកូនដៃលើកស្ទួយប្រសិទ្ធភាពការងារដើម្បីជាប្រយោជន៍ដល់ការបម្រើសេវាជួនប្រជាជននិងការអភិវឌ្ឍសង្គមជាតិប្រកបដោយសក្តានុពលឧត្តមក្រមប្រកសាពីគ្រោះនឹងផ្ដោយោបល់មានអាណត្តិដោយអាណត្តិរបស់រដ្ឋាភិបាលផងដែរពលក្រ ாய் ពេលនៃរដ្ឋាភិបាលត្រូវបញ្ចប់នៅក្នុងរយៈពេល5ឆ្នាំឧត្តមក្រមប្រកសានេះក៏ បន្តនេះមេត្រា2នៃប្រះរាជក្រឹត្យស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃឧត្តមក្រមប្រឹក្សាពេជ្រគ្រូនិងផ្ដាល់យុបលចុះថ្ងៃទី26ខែសីហាឆ្នាំ2023បានចែងថាគណៈបញ្ញយោបាយដែលបានចូលរួមនៅក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាជនៃតកាទី7នៃរស្ភិទៅទូបានបុព្វសិទ្ធជាគណៈបស្ថាបនិកនៃឧត្តមក្រមប្រឹក្សាពេជ្រគ្រូនិងផ្ដាល់យុបលសម្រាប់តកាទី7នៃរស្ភិនេះក្នុងលក្ខខណ្ឌដែលគណៈបញ្ញយោបាយនោះបានដាក់ឯកសារសុំជាផ្លូវការនៅក្នុងរយៈពេល2សัปดาห์ និងពីការចូលជាធម្មាននៃព្រះរាជាក្រិតនឹងទទួលបានដល់ការសម្រេចយល់ព្រមពីនាយរដ្ឋមន្ត្រីសម្រាប់ការតែងតាំងជាសមាជិកដំឡើងនៃឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដោយោបល់ដោយអនុលោមតាមព្រះរាជាក្រិតក្នុងមាត្រាដ odal នេះបានចែងផងដែរថាគណៈបញ្ញយោបាយមិនបានចូលរួមរបស់ឆ្នោតប៉ុន្តែបានចូលបញ្ជីត្រឹមត្រូវស្របច្បាប់ស្ដេចពីគណៈបញ្ញយោបាយក៏អាចស្នើសុំចូលរួមជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដោយោបល់បានផងដែរដោយដាក់ពាក្យស្នើសុំជាផ្លូវការនិងត្រូវមានការសម្រេច ពីនាយករដ្ឋមន្ត្រី បយងតាមប្រាសរាជក្រឹត្យបានគូបញ្ជាក់ថាគណៈបណិយោបាយស្ថាបនិកនៃឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងដៅយុបលអាចដាក់សមាជិកចំនួន3រូបមួយរូបជាប្រធានប្រតិភូមានឋានៈស្មើទេសរដ្ឋមន្ត្រីមួយរូបជាអនុប្រធានប្រតិភូមានឋានៈស្មើរដ្ឋមន្ត្រីនិងមួយរូបទៀតជាសមាជិកប្រតិភូមានឋានៈស្មើរដ្ឋលេខាធិការដែលគណៈបណិយោបាយមិនមិនស្ថាបនិកអាចដាក់សមាជិកចំនួន2រូបមួយរូបជាប្រធានប្រតិភូឋានៈស្មើទេសរដ្ឋមន្ត្រីនិងមួយរូបទៀតជាអនុប្រធានប្រតិភូមាន គណៈស្មារតរដ្ឋមន្ត្រីព្រះរាជក្រឹត្យក៏បានបញ្ជាក់ផងដែរពីទូននេតិនឹងភារកិច្ចរបស់សមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដោតយោបល់ក្រុមប្រឹក្សាពិគ្រោះនឹងផ្ដោតយោបល់មានភារកិច្ចបងចំនួន3រំមៀន1ប្ដូរផ្ដោតកំណត់ឬក៏ផ្ដោតយោបល់ទៅលើការរៀបចំកូននយោបាយនានារបស់រាជរដ្ឋាភិបាល2ប្ដូរផ្ដោតកំណត់តតែងឬផ្ដោតយោបល់ទៅលើការរៀបចំធ្វើសេចក្ដីព្រាងច្បាប់និងសេចក្ដីព្រាងលិខិតបទដ្ឋានកត្យុធផ្សេងផ្សេងទៀត វិធីធ្វើច្បាប់ដែលក compong ស្ថិតនៅក្នុងក្របខ័ណ្ឌអំណាចនីតិប្រតិបត្តិនិង៣តាមដានដំណើរការអនុវត្តច្បាប់និងកូននយោបាយរបស់រាជរដ្ឋាភិបាលទាំងនៅថ្នាក់ជាតិក្រមជាតិនិងផ្ដាល់អនុសាសន៍កែលម្អភៀបអសកម្មនិងភៀបមិនប្រកបក្រដីបន្ថែមពីលើនេះឧត្តមក្រមប្រកាសពិគ្រោះនិងផ្ដាល់យោបល់ក៏មានសិទ្ធផ្ដាមរៀបចំនកូននយោបាយដើម្បីស្នាជូននាយរដ្ឋមន្ត្រីពិនិត្យនិងសម្រេចឧត្តមក្រមប្រកាសពិគ្រោះនិងផ្ដាល់យោបល់មានសិទ្ធផ្ដួយផ្ដាមគណតតែកតែងរៀបចំធ្វើសេចក្តីព្រៀងច្បាប់និង រៃព្រៀងលិខិតបត្ឋានកត្យយុទ្ធផ្សែងទៀតស្នើជូននាយរដ្ឋមន្ត្រីដើម្បីពិនិត្យនិងចាត់ចែងប្រគល់ជូននាយរដ្ឋមន្ត្រីក្រសួងឬរដ្ឋលេខាធិការដ្ឋានដែលមានសមត្ថកិច្ចជំនាញពពំដើម្បីពិនិត្យសិក្សានិងផ្ដល់យោបល់ជូននាយរដ្ឋមន្ត្រីសម្រាប់ឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់ក៏អាចស្នើឬផ្ដល់យោបល់ជូននាយរដ្ឋមន្ត្រីអំពីដំណើរការចាំបាច់ជាក់ស្ដែងនៃការរៀបចំតតែងធ្វើវិសាស្ត្រនកម្មច្បាប់ឬកែសម្រួលលិខិតបត្ឋានកត្យយុទ្ធផ្សែងទៀតជូននាយរដ្ឋមន្ត្រីពិនិត្យនិងបញ្ជូន ទៅរដ្ឋមន្ត្រីក្រសួងឬរដ្ឋលេខាធិការដ្ឋានពាក់ព័ន្ធឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដាល់យុបលអាចផ្ដាល់មកតិទៅលើសិក្ដីព្រៀងច្បាប់និងសិក្ដីព្រៀងលិខិតបទដ្ឋានកតីយុទ្ធផ្សេងទៀតដែលរៀបចំដែរក្រសួងឬរដ្ឋលេខាធិការដ្ឋានជូននាយករដ្ឋមន្ត្រីឲ្យបានមុនទៅប្រជុំគណៈរដ្ឋមន្ត្រីប្រតិរក្រិតបានបញ្ជាក់ដែរថានៅក្នុងការបំពេញភារកិច្ចប្រតិភូគណៈបញ្ញោបាយជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដាល់យុបលមានសິດពេញលេញនៅក្នុងការចោះធ្វើការតាមដានដំណើរការអនុវត្តច្បាប់និងកូននយោបាយ របារីរដ្ឋភិบาลសម្តៅជួយរកអោយឃើញនៅភៀបអសកម្មភៀបមិនប្រករដីอำเภอពុករលួយនឹងការរំលោភបំពេញអំណាចពីសំណាក់បកគលជាមន្ត្រីឬអាជ្ញាធរគ្រប់ផ្នែកនឹងគ្រប់ថ្នាក់ ក្នុងការចោបបិញការងារនេះសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ប្រ ap ប្រទូនេតិជាទីប្រឹក្សារិយរដ្ឋាភិបាលដើម្បីឲ្យដំណើរការការងារប្រព្រឹត្តទៅដោយប្រសិទ្ធភាពសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ក៏អាចដាក់លទ្ធផលនៃការងាររបស់ខ្លួនទៅក្នុងរបៀបវារៈពិគ្រោះនឹងផ្ដល់យោបល់នៅក្នុងកិច្ចប្រជុំណាមួយរបស់ឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ហើយក៏អាចដាក់ជូននាយករដ្ឋមន្ត្រីផ្ទាល់តែម្ដងដើម្បីពិនិត្យនិងសម្រេចឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ក៏អាចលើកយោបល់ កាយលំអអំពីភៀបអសកម្មឬភៀបមិនប្រក្រតីជូននាយករដ្ឋមន្ត្រីផងដែរ